អីច្រើននេះវាយយកឲ្យមកដល់ភ្នំពេញមកនិយាយហ្នឹងខ្ញុំមិនចង់និយាយអីរឿងស្រុកអីចឹងតែចង់និយាយតាមផ្លូវពធនិយាយហ្នឹងវាគិតថាខ្លួនឯងខ្លាំងណាអាហ្នឹងគ្រាន់តែឧទាហរណ៍ឲ្យយើងឲ្យដឹងថាតែអួតអន់ណាហ្នឹងហើយហើយបើអ្នកតូចតាចកតិចកប៉ុកអីមានអីអ្នកធំដុំតំណាងប្រទេសវាដូចនិយាយថាប្រទេសខ្លួនឯងប្រទេសចោលចឹងហើយអាពាក្យហ្នឹងណាហើយអត់ដឹងទេណាអ្នកនិយាយហ្នឹងអត់ដឹងទេអត់ដឹងស្មានតែខ្លួនឯងហ្នឹងខ្លាំងហ៊ាននិយាយចឹងប៉ុន្តែពាក្យហ្នឹងគឺពាក្យដែលនិយាយថាខ្លួនឯងចោលអាហ្នឹងគ្រាន់តែនិយាយតាមសេចក្តីពិតទេណាហ្នឹងហើយហើយគិតថាខ្លួនឯងទៅយករបស់គេហ្នឹងខ្លាំងប្រកែណាវាអត់ដឹងចង់និយាយថាអត់ដឹងអាអត់ដឹងហ្នឹងគឺមកពីកាមហ្នឹងឯងដែលធ្វើឲ្យវង្វេងណាបើឃើញស្អីស្អីយករបស់គេហ្នឹងវាសំខាន់នៅក្នុងលោកណាហើយខ្លាំងជាងនឹងទៅទៀតអាពាក្យតដែលហ្នឹងណាប្រទុះនឹងពុទ្ធសាសនាហើយប្រទេសខ្លួនឯងអ្នកកាន់ពុទ្ធសាសនាពេញធឹងហ្នឹងឯងយើងគ្រាន់តែលើកដើម្បីឲ្យយើងដឹងថារឿងកាមហ្នឹងវាធ្វើឲ្យវង្វេងអញ្ចឹងណាហ្នឹងឯងគេគិតតែខ្លួនឯងខ្លាំងរឿងស្អីស្អីទៀតគិតតែខ្លួនឯងខ្លាំងណាប៉ុន្តែប្រព្រឹត្តទៅក្នុងបញ្ញវរិយគឺថោកហ្មងអត់ខ្លាំងទេអន់ណាហ្នឹងហើយហើយតំណាងប្រទេសទៅទៀតក្បត់នឹងពុទ្ធសាសនាប្រទេសដែលកម្មពុទ្ធសាសនាទេណាហើយអត់មានលើករឿងខ្លាំងប្រកែទៅទៅដើមទៅយកអីរបស់គេទេហ្នឹងហើយត្រឹមត្រូវដែលព្រះអង្គសម្ដែងដោយស្រុកខ្មែរយើងអញ្ចឹងទៅរក្សាការពារហ្នឹងគឺពុទ្ធរិកាព្រះអង្គសម្ដែងឲ្យរក្សាឲ្យការពារឧទ្ធានសម្បទាអរក្សសម្បទាហ្នឹងឯងហ្នឹងត្រូវថែរក្សាដើម្បីសុខសន្តិភាពហ្នឹងឯងអត់មានប្រាថ្នាទៅដើមយកអីរបស់អ្នកណាទេហ្នឹងវាស័ក្តិសមដែលប្រទេសកម្ពុជាសាសនាអ្នកនិយាយហ្នឹងអត់ដឹងទេអត់ដឹងស្មានតែខ្លួនឯងហ្នឹងខ្លាំងហ៊ាននិយាយអញ្ចឹងប៉ុន្តែពាក្យហ្នឹងគឺពាក្យដែលនិយាយថាខ្លួនឯងចោលហើយខ្លាំងជាងនឹងទៅទៀតអាពាក្យតដែលហ្នឹងណាប្រទុះនឹងពុទ្ធសាសនាហើយប្រទេសខ្លួនឯងអ្នកកាន់ពុទ្ធសាសនាពេញធឹងហ្នឹងឯងយើងគ្រាន់តែលើកដើម្បីឲ្យយើងដឹងថារឿងកាមហ្នឹងវាធ្វើឲ្យវង្វេងអញ្ចឹងណាហ្នឹងឯងគេគិតតែខ្លួនឯងខ្លាំងតែប្រព្រឹត្តទៅក្នុងបញ្ញវរិយគឺថោកហ្មងអត់ខ្លាំងទេអន់ណាហ្នឹងឯងទៅទៀតក្បត់នឹងពុទ្ធសាសនាប្រទេសដែលកម្មពុទ្ធសាសនាទេណាហើយអត់មានលើករឿងខ្លាំងប្រកែទៅដោយស្រុកខ្មែរយើងអញ្ចឹងទៅរក្សាការពារហ្នឹងគឺពុទ្ធរិកាព្រះអង្គសម្ដែងឲ្យរក្សាឲ្យការពារឧទ្ធានសម្បីសុខសន្តិភាពហ្នឹងឯងអត់មានប្រាថ្នាទៅដើមយកអីរបស់អ្នកណាទេហ្នឹងវាស័ក្តិសមដែលប្រទេសកម្ពុជាសាសនា